ຕ້ອງជាមួយនឹងបញ្ហាងាយក្តៅក្នុងងាយឡើងចិញ្ចៀអាការៈពងបែកងាត់ឬក៏បែកស្រកានៅលើស្បែកនឹងបានបង្ហាញធ្វើឲ្យដឹងថាសុខភាពរបស់យើងគឺចាប់ផ្ដើមកង្វះនៅសារជាតិទឹកក៏ដូចជាធ្លាក់ខ្សោយនៅប្រព័ន្ធភាពសាមរាងកាយហើយដូច្នេះដើម្បីជាដំណោះស្រាយនៅក្នុងការជួយសុខភាពស្បែកក៏ដូចជាជួយធ្វើឲ្យត្រជាក់ខាងក្នុងខ្លួនឡើងវិញនោះថ្ងៃនេះផងដែរគឺនាងខ្ញុំនឹងលើកយកនៅវិធីចំនួន3យ៉ាងដែល
វិធីដោះស្រាយដ៏ល្អទី1នោះគឺបងប្អូនត្រូវតែជ្រើសរើសញ៉ាំនៅប្រភេទផ្លែឈើដែលសម្បូរទៅដោយសារធាតុវីតាមីនស៊ីនិងសម្បូរទៅដោយសារធាតុទឹកដើម្បីញ៉ាំជាប្រចាំថ្ងៃជាឧទាហរណ៍តាមដងគឺជាប្រភេទផ្លែក្រូចនិងផ្លែឪឡឹកប្រសិនជាបងប្អូនញ៉ាំជាប្រចាំពេលនោះគឺសេរីរាងកាយរបស់បងប្អូននឹងទទួលបានសារធាតុចិញ្ចឹមបន្ថែមបំពេញឲ្យកោសិកាជាប្រចាំថ្ងៃ កាត់បន្ថយហានិភ័យនៃការកើតជំងឺក្តៅក្នុងក៏ដូចជាកាត់បន្ថយហានិភ័យនៃការកើតរោគសាស្បែកមួយចំនួនផងដែរចំណែកឯរឿងទី2ផងដែរនោះគឺតកតងជាមួយនឹងការញ៉ាំទឹកឲ្យបានគ្រប់គ្រាន់ក្នុងមួយថ្ងៃតកតងជាមួយនឹងការញ៉ាំទឹកនេះបងប្អូនប្រកាសជាបានដឹងបានលឺជាច្រើនរួចមកហើយក៏ប៉ុន្តែនៅក្នុងថ្ងៃនេះគឺនាងខ្ញុំចង់បន្ថែមរូបមន្តមួយទៀតទៅកាន់បងប្អូនតែម្ដងដោយបងប្អូនគួរណាតែព្យាយាមញ៉ាំជាប្រភេទទឹកត
ai nâng mình sử dụng tập hiệp nâng khăn ông ca cho tôi chui và chăng tôi nâng ca rửa liệt có đôi chì mình sử dụng tập hiệp một phần này tiết cho tôi chụp nuôi bà bà đồng liệt ha nâng thay đã xa sau có phiếp sắp bay được bỏ bóng bà ồn cho tôi đó chỉ nổi tị bây chạy tôn chừng mùi nâng bà thiên nập bật bà bà phiếp xam cho sau thu ở nghi ca rô cả đai khăn ông nâng nghi ca nâng bánh hà sắp bay này phong này có vì ai mình cho bẹp bán tên nâng bánh hà stress chìa bà chăm đổi khỉa đối chứ nè bóng bà ôn trở tại cầm nọt trầm nám tài lời khuôn ai thà tao rõ ngay ní bóng bà ôn cầm bông tài chụp tên nâng bánh hà stress đai được tề bà dân chị bóng bà ôn stress tan tân khăng cô nà tài phía dìm rô vì thi xa nâng khăn ông ពេទ្យអ្នកណាក៏ដោយអ្នកណាដែលងាយធ្វើឲ្យប្រព័ន្ធភាពស៊ាំចុះខ្សោយហើយងាយធ្វើឲ្យខ្លួនឯងនឹងប្រឈមមុខទៅនឹងជំងឺឆ្លៀតឱកាសមួយចំនួនផងដែរដូច្នេះជាការសរុបមកវិញសម្រាប់បងប្អូនអ្នកដែលគាត់ឆ្លងសុខភាពរាងកាយមិនចង់ឲ្យខ្លួនឯងមានបញ្ហាក្តៅក្នុងឬក៏ងាយកើតពងបែកមាត់និងបញ្ហាសើស្បែកនោះទេបងប្អូនគួរណាស់តែព្យាយាមអនុវត្តនៅវិធីទាំងបីនេះឲ្យបានជាប្រចាំថ្ងៃ